សុស្ដីបងប្អូនប្រិមិត្តទេសនាគ្រប់គ្នាជាទីរំអាត់បងប្អូនគ្រប់គ្នាយើងងាកមកចាប់អារម្មណ៍ទាក់ទងទៅនឹងប្រទេសលាវដែលបានជីករកឃើញនៅរូបព្រះពុទ្ធបដិមាមួយដែលមានកម្ពស់រហូតទៅដល់2ម៉ែត្រឯណោះទីតាំងគឺស្ថិតនៅក្បែរទន្លេមេគង្គលើឡាវកម្ពុជាបើយោងតាមអាញាធួរនៃប្រទេសឡាវបានឲ្យយើងដឹងថាការរុករកឃើញនៅរូបព្រះពុទ្ធបដិមាជាច្រើនអង្គនេះរួមមានរូបសំណាក់ព្រះពុទ្ធរូបដែលមានកម្ពស់រហូតដល់2ម៉ែត្រនៅពេលដែលជីកកកាយរកវត្ថុបុរាណផ្សេងៗទៀតនៅលើច្រាំងឆ្នេរខ្សាច់ក្បែរទន្លេមេគង្គក្នុងខេត្តបូកែវនៅលើទឹកដីប្រទេសលាវយោងតាមទូរទស្សន៍ជាតិលាវបានរាយការណ៍ថាកាលពីថ្ងៃទី17ខែឧសភារូបសំណាក់ព្រះពុទ្ធបដិមាដែលមានកម្ពស់រហូតដល់2ម៉ែត្រនេះត្រូវបានគេប្រទះឃើញនៅលើច្រាំងខ្សាច់ក្បែរមាត់ទន្លេស្ថិតនៅក្នុងឃុំតនភឿងស្រុកបកែវប្រទេសលាវអាញាធរលាវបានរកឃើញព្រះពុទ្ធបដិមានេះរួមមានវត្ថុបុរាណជាច្រើនផងដែរយោងតាមព័ត៌មានរបស់ជាតិលាវបានឲ្យយើងដឹងថារូបសំណាក់ព្រះពុទ្ធទាំងអស់គឺមាន9ទម្រង់ផ្សេងៗគ្នាគឺត្រូវបានគេរកឃើញព្រមគ្នានៅថ្ងៃទី15ខែឧសភាទាក់ទងទៅនឹងដើមកំណើតនិងប្រវត្តិសាស្ត្រនៃរូបព្រះពុទ្ធបដិមានេះយោងតាមអ្នកប្រវត្តិសាស្ត្ររបស់លាវភេជ្ជរានបានឲ្យយើងដឹងថាគឺគេសាងសង់អំពីលង្ហិនលាយជាមួយនឹងស្ពាន់រូបព្រះពុទ្ធបដិមាទាំងអស់នេះគេបានចាប់ដើមស្រាវជ្រាវនិងជីកកកាយយូរលង់ណាស់មកហើយដែរគឺដំណើរការជីកគឺចាប់ពីខែមីនាហើយឥឡូវត្រូវបានរួចរាល់ផងដែរខណៈដែលវត្ថុបុរាណជាច្រើនទៀតដែលមានកប់នៅក្នុងប្រទេសលាវ